ចូលរួមអបអរសាទរនៅយុគមិញនេះប្រពន្ធរបស់នាយចយសម្រាលកូនហើយគួរឲ្យស្រឡាញ់ណាស់បន្ទាប់ពីរងចាំអស់រយៈពេលជាយូរនៅពេលនេះប្រពន្ធរបស់នាយចយបានសម្រាលកូនប្រុសប្រកបទៅដោយសុវត្ថិភាពហើយកាលពីយប់មិញនេះបើផ្អែកទៅតាមគណនី Facebook មួយដែលគេស្គាល់ថាជាប្រពន្ធរបស់នាយក្រមបានធ្វើការបង្ហោះសារនិងរូបភាពជាច្រើនសន្លឹកបង្ហាញអំពីកូនប្រុសនាយចយថាចូលរួមអបអរសាទរនាយចយបានឃើញមុខកូនហើយកូនស្អាតណាស់មុខអត់ដូចឪទេ So cute ហេតុតែប្តីស្រឡាញ់ប្រពន្ធខ្លាំងកាត់តាមម្ដាយស្អាតណាស់គួររំលឹកថាកូនប្រុសរបស់នាយចយមានឈ្មោះថាភិចណាខិនតាមរយៈរូបភាពជាច្រើនសន្លឹកនោះបានបង្ហាញឲ្យឃើញថាកូនប្រុសរបស់លោកពិតជាគួរឲ្យស្រឡាញ់មែនទែនដោយមានមុខមាត់កាត់ទៅកាន់ម្ដាយបេះបិទម្យ៉ាងវិញទៀតក្រោយពេលឃើញបែបនេះមហាជនជាច្រើននាំគ្នាសម្ដែងក្តីរំភើបជំនួសនាយដែលប្រពន្ធរបស់លោកបានបង្កើតកូនប្រុសដ៏គួរឲ្យស្រឡាញ់ហើយថែមទាំងមានសុវត្ថិភាពទាំងម្ដាយនិងទាំងកូនសូមបញ្ជាក់ផងដែរថាកាលពីមិនទាន់សម្រាលកូននាយចយរងនឹងការរិះគន់និងការប្រមាថជាច្រើនថានាយមុខមាត់បែបនេះកូនគឺពិតជាមិនស្អាតនោះទេក៏ប៉ុន្តែនៅពេលបច្ចុប្បន្ននេះនាយចយបានបង្ហាញថាកូនរបស់នាយគឺមិនបានកាត់មករោគនាយនោះទេគឺកាត់ទៅកាន់ម្ដាយរបស់គេដែលមានសម្បុរសហើយមានទម្រង់មុខស្អាតបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News